សួស្តីប្រិមិត្តជាទីស្នេហាស្វាគមន៍មកកាន់ Channel MS Studio វិលត្រឡប់មកវិញជាមួយនឹងការសម្ដែងរឿងសន្តិសិបផ្ដើមសាច់រឿងវគ្គនេះគឺបុរសកសិករកំពុងតែអង្គុយលក់បន្លែផ្លែឈើរបស់គាត់នៅខាងមុខផ្ទះដែលបន្លែផ្លែឈើរបស់គាត់សុទ្ធតែស្អុយរលួយមានដង្កូវមួយនៅក្នុងនោះផងដែរគាត់អង្គុយលក់មួយព្រឹកហើយអត់មានអ្នកណាទិញមួយសោះពេលនោះមានឡានពណ៌ក្រហមមួយឈប់គាត់បានយកផ្លែឈើរបស់គាត់ទៅបង្ហាញអ្នកដំណើរទាំងនោះប៉ុន្តែពួកគេមិនបានមើលផ្លែឈើរបស់កសិករនោះទេគឺពួកគេកំពុងតែមើល Bitzer បញ្ជាក្រុមជៀមដើរឆ្លងថ្នល់ក្មេងៗសប្បាយក្នុងការមើលក្រុមជៀមដើរបន្ទាប់ពីក្រុមជៀមដើរផុតទៅឡានពណ៌ក្រហមនោះក៏បានបន្តដំណើរទៅមុខទៀតដោយលក់បន្លែផ្លែឈើអត់ដាច់បុរសកសិករក៏បាននឹកឃើញបង្កើតសួនកំសាន្តមួយគឺសួនកំសាន្តក្រុមជៀម Bitzer បានរៀបចំកន្លែងឲ្យជៀមនីមួយនីមួយកាន់កាប់សត្វទាំងអស់នៅក្នុងកសិដ្ឋានមានទួនាទីរៀងៗខ្លួនBitzer បានគោះទ្រុងមាន់តុកតុកពេលនោះពងមាន់3គ្រាប់ក៏បានរមៀលចេញមកក្រៅពេលនោះមានក្មេងៗជាច្រើនមកលេងសួនកំសាន្តរបស់ជៀមបុរសកសិករបានទាលុយពីឪពុកម្ដាយរបស់ពួកគេពួកគេបានបង់លុយហើយចូលទៅលេងទីនោះទាំងអស់គ្នាទៅក្មេងៗក៏បានទៅលេងជាមួយក្រុមជៀមក្មេងស្រីម្នាក់ក៏បានជិះរទេះលៀននៅក្នុងសួននោះឯក្មេងស្រីម្នាក់ទៀតក៏កាន់ពងមាន់លេងកាន់ចុះកាន់ឡើងពងមាន់ក៏បែកខ្ចាយបុរសកសិករសប្បាយចិត្តដោយសារតែគាត់បានទទួលលុយច្រើនក្មេងៗបាននាំគ្នាយកពងមាន់ជាច្រើនទៅលេងហើយមានក្មេងប្រុសម្នាក់បានជាប់ខ្លួនជាមួយនឹងរោមរបស់សឺលីនៅមានម្នាក់ទៀតដែលជាប់នឹងរោមរបស់សឺលីសនបានឲ្យក្មេងស្រីម្នាក់ជិះខ្នងគេលេងយ៉ាងសប្បាយក្មេងៗនាំគ្នាគោពេញសួននោះក្មេងពីរនាក់កំពុងតែឲ្យធីមីផឹកទឹកដោះគោទឹកដោះគោក៏បានកំពុកពេញនោះ Bitzer ក៏បានទៅយកទឹកដោះគោចេញពីដៃរបស់ពួកគេហើយ Bitzer ក៏បានទៅបញ្ឈប់រទេះលាដែលក្មេងៗកំពុងជិះនោះដោយសារតែអស់ពងមាន់ក្មេងម្នាក់បានព្យាយាមលូកដៃរាវទៅក្នុងទ្រុងមាន់តែ Bitzer បានដេញគេចេញក្មេងម្នាក់ទៀតបានទៅវាយទ្រុងមាន់នោះ Bitzer បានទៅស្ដីបន្ទោសឲ្យគេក៏យំហើយប៉ារបស់ក្មេងនោះក៏បានមកដល់ក្មេងនោះក៏បានប្រាប់ប៉ារបស់គេថាប៉ាប៉ាកូនចង់បានពងមាន់បុរសកសិករក៏បានមកដល់ហើយប៉ារបស់ក្មេងនោះក៏បានរៀបរាប់ប្រាប់បុរសកសិករថាកូនរបស់គាត់ចង់បានពងមាន់តែពងមាន់នោះអស់រលីងទៅហើយ Bitzer ក៏បានចាប់មាន់នោះមកឲ្យមើលឃើញថាមាន់នោះវាពងឡើងអស់ពីខ្លួនទៅហើយក្មេងនោះក៏ចាប់ផ្ដើមយំម្ដងទៀតប៉ារបស់ក្មេងនោះក៏បានស្ដីបន្ទោសឲ្យ Bitzer និងបុរសកសិករត្រូវតែធ្វើយ៉ាងណាឲ្យកូនគាត់ឈប់យំដោយ Bitzer គេខឹងខ្លាំងពេកបុរសកសិករក៏បានចាប់គេឲ្យទៅគូសគំនូវិញក្មេងនោះបានចង្អុលឲ្យ Bitzer គូសមុខគេឲ្យដូចរូបឆ្មាបុរសកសិករក៏បានដើរមកកាន់ទ្រុងមាន់ម្ដងទៀតដោយដៃរបស់គាត់បានពាក់តុក្កតារូបចចកមួយហើយលូកចូលទៅក្នុងទ្រុងមាន់ធ្វើឲ្យមាន់ភ័យក៏ចាប់ផ្ដើមពងទៀតទៅក្មេងម្នាក់បានធ្លាក់ពីលើខ្នងរបស់សនបុរសកសិករបានបំពាក់ប្រដាប់ជីទៅលើខ្នងរបស់សនដើម្បីការពារកុំឲ្យក្មេងធ្លាក់ទៀតសនគេធុញថប់យ៉ាងខ្លាំងហើយគិតក្នុងចិត្តថានេះគឺជាសនមិនមែនសេះទេចំណែកធីមីវិញគេផឹកទឹកដោះគោឡើងផងតែម្ដងបុរសកសិករក៏បានយកទឹកដោះគោថ្មីមកទៀតក្មេងៗកាន់តែគោពេញសួនកំសាន្តនោះពួកគេចាប់ផ្ដើមបង្កភាពរញ៉េរញ៉ៃម្ដងបន្តិចម្ដងបន្តិចមានក្មេងម្នាក់បានធ្លាក់ពីលើរទេះលាហើយ Bitzer បានចង្អុលសួរគេថាចង់គូសរូបអីនៅលើមុខគូសរូបឆ្កែឬគូសរូបឆ្មា Bitzer គេបានបង្ខំក្មេងនោះឲ្យគូសរូបឆ្កែតែក្មេងនោះនៅតែចង់គូសរូបឆ្មា Bitzer គេមិនសប្បាយចិត្តនោះទេសួនកំសាន្តនោះក៏ចាប់ផ្ដើមរញ៉េរញ៉ៃក្រុមជៀមនឹងសត្វនៅក្នុងកសិដ្ឋានក៏ចាប់ផ្ដើមអស់កម្លាំងបុរសកសិករបានបិទទ្វារហើយមើលទៅសួនកំសាន្តរបស់គាត់ដែលកំពុងវល់ពេញនឹងដោយសារតែហត់ពេកក្រុមជៀមក៏បាននាំគ្នាទៅពួននៅក្នុងគំនរចម្បាំងមួយ Bitzer គេនៅតែព្យាយាមឲ្យក្មេងនោះគូររូបឆ្កែតែក្មេងនោះនៅតែរើសយករូបឆ្មាដោយខឹងពេកគេក៏បានស្រែកដាក់ក្មេងនោះហើយក្មេងនោះក៏បានផ្ទាត់ជក់គូគំនូនោះធ្វើឲ្យ Bitzer ប្រឡាក់ទឹកពណ៌ពេញមុខ Bitzer បានគោះហៅក្រុមជៀមហើយក៏សុំក្រុមជៀមចូលទៅក្នុងគំនរចម្បាំងនោះដែរទៅពេលនោះសនបានឃើញមុខ Bitzer ប្រឡាក់ទឹកពណ៌គេក៏នឹកឃើញវិធីមួយដើម្បីបណ្ដេញក្មេងៗចេញពីសួននោះក្រុមសត្វនៅក្នុងកសិដ្ឋានបានយកទឹកពណ៌គូមុខហើយក៏បន្លាចក្មេងៗទាំងនោះក្មេងៗឃើញក៏ខ្លាចហើយក៏នាំគ្នារត់ចេញទៅពួកគេនាំគ្នាយកលុយពីបុរសកសិករវិញបុរសកសិករងាកទៅវិញឃើញ Bitzer នឹងសត្វនៅក្នុងកសិដ្ឋានជូតមុខស្អាតបាតវិញទៅហើយបុរសកសិករគាត់មិនបានគិតវែងឆ្ងាយទៀតគាត់ក៏សម្រេចចិត្តទៅអង្គុយលក់បន្លែផ្លែឈើរបស់គាត់វិញទៅសម្រាប់រឿងវគ្គនេះក៏សូមបញ្ចប់ត្រឹមនេះជួបគ្នានៅវីដេអូក្រោយទៀតណា